ប្រទេសជប៉ុនផ្ដល់ថវិកាប្រមាណជាង 300,000 ដុល្លារសម្រាប់គម្រោងពង្រឹងទីផ្សារនៃផលិតផលសរីរាង្គ មន្ត្រីស្ថានទូតជប៉ុនកាលពីព្រឹកមិញនេះបានសម្រេចចុះហត្ថលេខាលើដំណាងក្រុមអ្នកស្ម័គ្រចិត្តអន្តរជាតិរបស់យ៉ាម៉ូហ្គាតាដែលហៅកាត់ IVI ដើម្បីអនុវត្តគម្រោងពង្រឹងទីផ្សារនៃផលិតផលសរីរាង្គក្រោមប្រឧបត្ថម្ភប្រមាណជាង 300,000 ដុល្លារនៅក្នុងពិធីចុះហត្ថលេខាកិច្ចសន្យាផ្ដល់ជំនួយដែលបានធ្វើឡើងកាលពីព្រឹកថ្ងៃទី4ខែមីនានេះនៅសារប្រជុំធំនៃស្ថានទូតជប៉ុនឯកឧត្តមគូម៉ាម៉ារ៉ូយូអ៊ី
ដែលបានបញ្ចប់ការប្រមាណជាង 3 សែនដុល្លារអាមេរិកដល់ក្រុមអ្នកស្ម័គ្រចិត្តអន្តរជាតិរបស់យ៉ាម៉ូហ្កាតាដែលហៅកាត់ IVI សម្រាប់កាត់បន្ថយភាពក្រីក្រតាមរយៈការពង្រឹងទីផ្សារនៃផលិតផលសរីរាង្គរបស់សហគមន៍កសិកម្មនៅក្នុងខេត្តចំនួន 2នៃដំណាក់កាលទី 1